បងប្អូននៅពេលដែលយើងទៅជួបគ្នានៅហាងកាហ្វេអាចម្នាក់ពីរនាក់ឬ3នាក់ហើយយើងត្រូវធ្វើបទបង្ហាញទៅកាន់ភ្ញៀវរបស់យើងខ្ញុំគិតថាយើងមិនអាចប្រើប្រាស់ projector បានទេដោយវាចង្អៀតគ្មានកន្លែងដោតភ្លើងប៉ុន្តែកុំព្រួយខ្ញុំមានដំណោះស្រាយមួយជូនបងប្អូនដោយយើងអាចប្រើប្រាស់ laptop ធ្វើជា second screen ជំនួស projector បានដោយមិនចាំបាច់ប្រើប្រាស់ hardware TeamViewer ឬ AnyDesk ជំនួសនោះទេសូមបងប្អូនមើលវីដេអូនេះដើម្បីសម្រេចកិច្ចការនេះបានយើងត្រូវអនុវត្តដំណាក់កាលដូចខាងក្រោមដំណាក់កាលទី1នោះគឺយើងត្រូវ install wireless display feature នៅលើ laptop ដែលយើងនឹងប្រើប្រាស់ជា second monitor ដែលគ្រាន់តែចុច Windows I คลิกលើ system បន្ទាប់មកទៀតរើសយក projecting to this PC បន្ទាប់មកទៀតរើសយក optional feature រើសយក view feature ចុចនៅលើ see available feature scroll មកខាងក្រោមបំផុត tick នៅលើ wireless display បន្ទាប់មកបងប្អូនចុចលើ button add បន្ទាប់មកយើងត្រូវរងចាំបន្តិចរហូតដល់តែការដំឡើងនេះត្រូវបានបញ្ចប់បន្ទាប់ពីយើងបានដំឡើងជោគជ័យហើយគឺតម្រូវឲ្យយើង restart PC សិនអូខេអញ្ចឹងយើង restart រួចហើយឥឡូវនេះយើងចាប់ផ្ដើមដំណាក់កាលទី2ដោយយើងត្រូវ configure permission នៅលើ laptop ទី2ដើម្បីអនុញ្ញាតឲ្យកុំព្យូទ័រមួយទៀត connect ចូលមកបានដោយយើងគ្រាន់តែចុច Windows I คลิกលើ system យើងរើសយក projecting to this PC បន្ទាប់មកទៀតយើងត្រូវដូរ setting មួយចំនួនដោយដំបូងនោះគឺយើងត្រូវរើសយក available everywhere ហើយនៅក្នុង field project to this PC បងប្អូនអាចជ្រើសយក every time connect is requested បន្ទាប់មកទៀតនោះនៅក្នុង field require pin for pairing ខ្ញុំគិតថាបងប្អូនអាចរើសយក never ហើយចំណុចចុងក្រោយគឺជាចំណុចសំខាន់បើសិនជាបងប្អូន tick មានន័យថាបងប្អូនអាចឲ្យគេ connect បានលុះត្រាណា PC របស់យើងកំពុងតែដោតភ្លើងប៉ុន្តែបើសិនជាយើងអត់បានដោតភ្លើងទេគេមើលអត់ឃើញទេអញ្ចឹងយោបល់របស់ខ្ញុំបងប្អូនមិនចាំបាច់ tick ទេដើម្បីឲ្យគេអាច connect បានទោះបីយើងដោតភ្លើងឬមិនដោតភ្លើងក៏ដោយអូខេអញ្ចឹងគ្រប់យ៉ាងអូខេអស់យើងអាចចុច close បានហើយដំណាក់កាលទី3 connect ពី main computer ទៅកាន់ second laptop បងប្អូនអញ្ចឹងនេះគឺជា laptop ទី1របស់ខ្ញុំនឹង connect ទៅកាន់ second laptop ដោយខ្ញុំគ្រាន់តែចុច Windows K ខ្ញុំជ្រើសរើសឈ្មោះ second laptop របស់ខ្ញុំបន្តមកទៀតនៅលើ second laptop ហ្នឹងគឺយើងនឹងចុចពាក្យ allow one ឬក៏ every time អញ្ចឹងខ្ញុំយក allow one ហើយចុច OK អញ្ចឹងយើងរងចាំវា connection បន្តិចអូខេអញ្ចឹងបានន័យថាយើង connect បានជោគជ័យរួចហើយអបអរសាទរដូចបងប្អូនបានឃើញអញ្ចឹងបន្ទាប់ពីយើង share screen បានជោគជ័យហើយ default mode របស់វាគឺ duplicate បានន័យថាអ្វីដែលនៅលើ screen របស់យើងនោះត្រូវបានបង្ហាញទាំងស្រុងនៅលើ screen មួយទៀតអញ្ចឹងបងប្អូនអាចមានជម្រើសនៃការបដូរទៅជា extend វិញដោយគ្រាន់តែចុច Windows P បន្ទាប់មកទៀតរើសពាក្យ extend អញ្ចឹងបានន័យថាបងប្អូនអាចសម្រេចចិត្តថាតើអ្វីដែលយើងចង់ share ពី screen របស់យើងទៅកាន់ screen មួយទៀតដោយយើងអាចទាញពី screen មួយខាងទៅ screen មួយខាងដំណាក់កាលចុងក្រោយពេលយើងឡើងត្រូវការ share screen ទៀតហើយនោះយើងអាច disconnect វិញដោយគ្រាន់តែចុច Windows P បន្ទាប់មកទៀត select ពាក្យ disconnect អរគុណច្រើនបងប្អូនសម្រាប់ការតាមដានបើសិនជាបងប្អូនមានតម្រូវការ license Microsoft Dynamics 365 Business Central Power BI Office 365 ឬសេវាកម្ម implementation នោះបងប្អូនអាចតាក់ទងមកខ្ញុំបានជាមួយនឹងលេខទូរស័ព្ទដូចខាងក្រោម